ជំរាបសួរបងប្អូនបាទថ្ងៃនេះនាំបងប្អូនមកមើល Kovico 210បាទ Kovico ធ្វើការកាប់លឿនណាបងប្អូនអិចនេះវានៅស្អាតនៅថ្មី Kovico 210ប៉ែលវាប្រហែលជាមួយគីបជាងបងប្អូនប៉ែលមួយគីបជាងឡាននេះហើយយកត្រង់នេះប្រហែលជា22បងប្អូនត្រង់ប្រហែលជា22ហ្នឹងប៉ុណ្ណោះព្រោះវាអត់តថងអាចលើសហ្នឹងឡាននៅខាងនេះស្អាតសិតសេរ៉ូច្រើនសេរ៉ូ ចាំមកតាមខ្សែកៅមកហ្នឹងទុកទទួលសញ្ញាឡានសិតតែស្អាតអិចក៏ស្អាតដែរអិច Kovico ថ្មីអាហ្នឹងខេតមានអាខេត GC ស្អាតណាស់បងប្អូននៅកំហ៊ុននេះគេប្រើរបស់ថ្មីអត់មានទេមិនអត់មានទេឡានទៅធំខ្ញុំប្រងយកមកវាថាមិនយកទេឡានថ្មីវាប្រើវាអត់នេះវាងាយខូចទេ4 5ឆ្នាំហើយមិនទាន់ទៅណាមិនទាន់ឃើញសើមមិនទាន់បានប៉ះសោវានៅថ្មីអញ្ចឹងស្រួលប្រើកាប់ស៊ុលរហូតមួយខែអីមិនទាន់នេះបងមិនទាន់ប៉ះសោម្ដងតកងនឹងតនុយស្អាតដឹកចិត្តឡាននេះរត់លឿនណាទៅមកកាប់អត់មានបានតនេទេវិលជុំមកអិចតនេអត់បានទេចុកដៃកុំអិចដឹងតែចុកដៃដូចខ្ញុំអត់សូវបានកាប់ទេព្រោះឡានខ្ញុំរត់ឆ្ងាយយូរបានមកដល់កន្លះម៉ោងអីបានមកដល់អញ្ចឹងមានពេលតនេសម្រាប់អត់ច្រើនពួកនេះកាប់អត់បានសម្រាប់នេះចេញមួយចូលមួយចេញមួយចូលមួយអានេះនៅមាននៅប្រឈរចាំនៅអែបហ្នឹងមួយទៀតនឹងឡាន